អេខ្មៅ ហើយខ្ញុំម៉ែ មកនេះ មានការសំខាន់ណាស់ទៅអីលោកសម្លឹងខ្ញុំស្មានតែខ្ញុំនឹងខ្ចីក្អាយគេស្លៀក បើខ្ញុំមិនច្រឡំទេ នាងប្រកាសជា អឺអេលោកយប់មិញប្រហែលជាយល់សពមិនល្អហើយបានជាថ្ងៃរះមិនទាន់ស្រួលបួលផងពាក់មកយៈដាក់ខ្ញុំ ព្រោះខ្ញុំធ្លាប់ឃើញនាងនៅឯណាម្ដង ធម្មតាទេលោកនារីដែលស្អាតដូចខ្ញុំណាគេតែងតែស្គាល់គ្រប់គ្នាអញ្ចឹង ស្អីអូស្មានតានាង ជាបបរកញ្ញា ចាបើសិនជាខ្ញុំទៅប្រឡងណាប្រហែលជាជាប់លេខមួយផងក៏មិនដឹង មុខមើលតែជ្រុញចេះអួតទៅកើត ប៉ិតណាស់លោកជ្រុញមានរាងមូលអញ្ចឹងណាជ្រុញខ្ញុំនេះមិនទាន់កាត់ច្រាំអ្វីទាំងអស់គេនៅថ្មីច្រើនត្ម ធំយេខ្ញុំចង់ក្អួតឥឡូវនេះ ចង់ក្អួត អេនាងគិតតាណាណា ចាបើលោកចង់ក្អួតសូមលោកគួរដាក់ធុងនេះមកដើម្បីរក្សាអនាម័យណា ចំមែនតែហ្មងហើយនេះ អូយលោកអើយឲ្យតែយ៉ា